ទិញផ្លែឈើអូនហ៎ ចា ហឹម ហេអាអាមកសាក៏លើមុខល្បីសិនទេមកទាំងចឹងហ្មង អូអ៊ំខ្ញុំមកពីរោងកន្លងហ្នឹងណាហើយហួរទៅបន្ទប់ដឹកប្រពន្ធមកផ្សារ ចុះអញគឺលើមុខដល់អាសិនទៅលប់អស់ ខ្ញុំដែរខ្វល់ពីខ្លួនឯងសំខាន់ឲ្យតែប្រពន្ធខ្ញុំនឹងស្អាត អឺអាអញជួបបាយប្រហែលដងឃើញតែមកកាផ្លេហ្នឹងតែដាច់ដោកៅទៅចឹងរងថ្ងៃហ្នឹង អើយបងឯងបងអូនដែរខ្វល់ពីខ្លួនឯងអីសំខាន់ឲ្យប្រពន្ធនេះ ដូចអាវឥឡូវមួយម៉ាត់1000គេទិញបានពាក់ហ្នឹងអូយមកធ្វើស្បែកជើងដាច់មិនចងទឹកខ្សែ អូយបងរាល់ថ្ងៃបងអូនស្លៀកកតោក៏បានដែរឲ្យតែប្រពន្ធបានពាក់ច្រែកអញ្ចឹង ឯងធ្វើចឹងទៅធ្វើដើម្បីអីអាណាសើឯងចង់យកពៀនពីខាងណា គេថាស៊ូធ្វើជាព្រះនាងរបស់ប្តីអ្នកក្រប្រសើរជាងធ្វើជាទេសកលរបស់ប្តីអ្នកមានអូនចង់បានជីវិតបែបហ្នឹងទេ អូយដល់ថ្នាក់នឹងពេកខ្ញុំចង់បានទេ មកចឹង កុំហ៊ូហេតុពេកហ៎ បាទបងបាទ ឯងកុំលាងដៃសិននោះ អូយបងដូចបងអូនថា ថាគេថាដល់ថ្នាក់លែងលាងដៃកាន់របស់ស៊ីលែងលាងដៃហ៎ឯងត្រៀមលុយចាំព្យាបាលមហារាជ ប៉ាឈប់ប៉ាឈប់មើលផ្លែឈើសែនមែនទេ ទិញផ្លែឈើអូនហ៎ ចា ហឹម ហេអាអាមកសាក៏លើមុខល្បីសិនទេមកទាំងចឹងហ្មង អូអ៊ំខ្ញុំមកពីរោងកន្លងហ្នឹងណាហើយហួរទៅបន្ទប់ដឹកប្រពន្ធមកផ្សារ ចុះអញគឺលើមុខដល់អាសិនទៅលប់អស់ អ៊ំនៅក្បែរខ្ញុំមកយកឲ្យដល់អត់ដឹងខ្ញុំដែរខ្វល់ពីខ្លួនឯងសំខាន់ឲ្យតែប្រពន្ធខ្ញុំនឹងស្អាត ស្អាត រើសតើអូន អស់ចា រើសតើអូន ម៉ានអូនម៉ាន តែដល់គោមួយមកអូន អេអូនតាណានោះ ដល់យកលុយគេបង លុយអីគេ លុយកងទីនឲ្យលុយរាប់បង អូអូអូឯងលើដូចនេះមែនហ៎ដូចដូចបាក់មែនពីមុនឡើងខ្ញងជួលមុនណា ពិបាកចិត្តចិត្តច្រើនតិចបង ហ្នឹងពិបាកចិត្តរឿងគេបើគ្មានកូនមានប្តីប៉ុណ្ណឹង រឿងលុយហ្នឹងបងលុយរាប់ឲ្យលុយកងទីនហាកូនពិបាកអីចឹងទៅឲ្យយើងយកពីគេមកដាក់ទៀតហ្នឹងបង អូអាគេនេះហ្នឹងដាក់ទាបានហ្នឹង ហ្នឹងហើយបងពិបាកចិត្តដេញដែរលក់កងគិតច្រើន គុំបដោយខ្លួនឯងមកទៅមកទៅបដោយខ្លួនដល់ថ្នាក់ហ្នឹងជួលមុនមែនចឹងណាឡើងខ្ញង មានពេលណាថែបងបង គុំបដោយខ្លួនតាមតាណាចឹងទិញអីគេអីវីតាមីនវិទ្យាភាពចាស់ NAD+ ចាភាសាធម្មជាតិ4ប្រើទិញសាកមកកំប៉ុងសិន អាហ្នឹងស្អីគេបង វីតាមីនវិទ្យាភាពចាស់ អូខ្ញុំមានតែចង់ក្មេងអី អើយមែនតែគិតអារឿងចង់ក្មេងទេនេះអាយើងពិបាកចិត្តគិតច្រើនដេកមិនលក់ឲ្យវកបនជាមួយការងារហើយនេះនេះដេកមិនស្កប់អីហ្នឹងដេកអត់ស្កប់យើងនោះទៅដេកដេកឡើងដូចមុនហ្នឹង ចា ធ្វើឲ្យយើងនេះអារបៀបសាច់ឈាមស្បែកមិនលែងស្រស់ស្លាគេមើលមកដូចអ្នកមានជំងឺនោះតាមពិតអត់មានឈឺអីទេប៉ុណ្ណាហ្នឹងមើលទៅវាដូចគេហៅថាដូចអ្នកមនុស្សឈឺនោះ ចាបង តែខ្ញុំមកប្រើឲ្យមិនប្រើមកកំប៉ុងទៅឃើញក្មេងភ្លាមដូចជាប្រែកាឡាទេប្រើអស់មកកំប៉ុងពីរកំប៉ុងសិននេះអានេះវាជួយអាការគេងរបស់យើងនេះហើយស្បែកយើងនេះអញ្ចឹងអ្នកជួបបរិយផឹកស្រាហ្នឹងក៏នេះដែរក៏ត្រូវដែរ ចា គុំបដោយនេះចឹងសម័យនេះមិនមែនដូចសម័យយាយតាយើងទេមានបញ្ហាអីរកផលិតផលនឹងជំនួយទៅ ហើយអាហ្នឹងទិញនៅណាបង កន្លែងគ្រឿងក្អូបនៅតាមផ្សារតាណាងចៃយាយទេឬក៏ហ្វាមស៊ីបើមិនចឹងទេឆាតទៅភ័យក្រុមហ៊ុនសារធម្មជាតិ24នោះ អូ ភ័យចាភានោះ ចាចាំមើលរកទិញប្រើបង អើអើ កន្លែងភើយគេ អូនចង់ញ៉ាំទឹកដោះគោឆា អូនទៅដល់គួយឆៅមួយអូន អឺអាអញជួបបាយប្រហែលដងឃើញតែមកកាផ្លេហ្នឹងតែដាច់ដោកៅទៅចឹងរងថ្ងៃហ្នឹង អើយបងឯងបងអូនដែរខ្វល់ពីខ្លួនឯងអីសំខាន់ឲ្យប្រពន្ធនេះ ដូចអាវឥឡូវមួយម៉ាត់1000គេទិញបានពាក់ហ្នឹងអូយមកធ្វើស្បែកជើងដាច់មិនចងទឹកខ្សែភ្លេចខោម៉ែហ្នឹងអញពិបាកភ្នែកកុំហួយពេក អូយបងរាល់ថ្ងៃបងអូនស្លៀកកតោក៏បានដែរឲ្យតែប្រពន្ធបានពាក់ច្រែកអញ្ចឹង ឯងធ្វើចឹងទៅធ្វើដើម្បីអីអាណាសើឯងចង់យកពៀនពីខាងណាលេងឲ្យលុយគេទៀតអញហ៎ នេះណែឆេរីដែលអូនចង់ញ៉ាំ ហាត់បងសម្លាញ់ចិត្តនេះអូនសំណាងលើស្រីក្នុងលង សំណាងមិនទៅអូន អូនបងអ្វីបងបើពេញអាចគ្រប់ចានអូន ចាចាចា អូនដែលលឺសុភាសិតនិយាយដែរទេ ស្ពាសិតអីគេចា គេថាស៊ូធ្វើជាព្រះនាងរបស់ប្តីអ្នកក្រប្រសើរជាងធ្វើជាទេសកលរបស់ប្តីអ្នកមាន អាម៉េចវិញទៅចា នេះប្តីលីដៃមកឃើញទេប្តីម្នាក់នេះពុះពៀគ្រប់ឧបសគ្គដើម្បីឲ្យប្រពន្ធម្នាក់នេះរស់ស្រួលអូនចង់បានជីវិតបែបហ្នឹងទេ អូយដល់ថ្នាក់នឹងពេកខ្ញុំចង់បានទេ មកចឹង អូមើលដៃប្តីឆ្អែង ញ៉ាំភើយ អូយអាកុំហ៊ូហេតុពេកហ៎ បាទបងបាទ ឯងកុំលាងដៃសិននោះ អូយបងដូចបងអូនថា ថាគេថាដល់ថ្នាក់លែងលាងដៃកាន់របស់ស៊ីលែងលាងដៃហ៎ចាញ់កូនក្មេងណាទី1ទៀតឯងក៏ហ៊ូហេតុពេកគូឯងដើម្បីអីហ្នឹងឯងត្រៀមលុយចាំព្យាបាលមហារាជ ហើយបានមហារាជបង ឯងកុំមើលដៃឯងទឹកប្រេងទៅសិននោះឯងយកមកកាន់របស់ស៊ីនោះឯងគូគូគូដើម្បីអីហ្នឹង